ស៊ីទៅនឹងឯងបាយប៉ែនឹងញ៉ាំញ៉ាំញ៉ាំជាមួយ hot dog lucky ដ៏សម្បូរបែប play ឈ្ងុយឆ្ងាញ់លើពីនេះ hot dog lucky ញ៉ាំលេងក៏បានឆុងមីក៏បានដាក់ក្នុងសាំងវិចក៏បានញ៉ាំបែបណាក៏ឆ្ងាញ់ឥឡូវនេះ hot dog lucky ផលិតតាម standard និងបច្ចេកវិទ្យាអូស្ត្រាលីដែលធ្វើឲ្យ hot dog ឆ្ងាញ់ play copy hot dog ធម្មតាបើមិនបានសារពិតជាគួរឲ្យស្ដាយទើបអញ្ជើញគ្រូតូចគ្រូធំមកគ្រួងជួយគ្រូធំយាមចាំណាយាមចាំពេលលើកំពូលភ្នំគ្រួងសង្ខេបណាយឲ្យចាប់ណាត្រូវរៀបចំពេលហើយសុំក្បាលតោះអញ
បានបានលោកយាយកូនចៅនឹងធ្វើឲ្យឲ្យតែកូនខ្ញុំបានជាសះស្បើយអើអញនឹងឈប់យកវាអញនឹងធ្វើឲ្យវាជាវិញចាអរគុណលោកយាយអញ្ចឹងអញទៅហើយអើអាយអាយអាមកជាក្មួយបានធូរច្រើនទៅមិញជាទៅគេបេះហ្មងអើយចិត្តតែមានណាអូយណែមើលគេបញ្ចុះអរិយយប់មិញណាភើសវល់ហ្មងអើណែណៃមើលពួកយើងដាក់ប្រយ័ត្នយ៉ាងផងក៏លោកដាច់គាត់ពេលគេខ្មាច់កាច់ចឹងដែរអើយហើយមិនពួកឯងនេះក៏ធងជឿតបនម៉េះសម្រាប់យើងវិញយើងមិនជឿទេមិនអោជឿមិនសុកលីហេងទៅបជាណាអើយទៅដល់ពេលជាវិជាអីមិនទៅមកពីចោលអរិយអីទេពួកឯងនេះខួបប្រកងមែនណាគេបោកសក់ក៏ចេះជឿដែរអើយបានណាពួកឯងបើមិនជឿទេក៏អត់ទៅមិនបាញ់ទៅច្រើនណាសិភ័ក្រចាយកដល់លាក់គេញុបងកញ្ចប់យកមកមុខមករសជាតិណាចាហូតដល់លាក់គេរសជាតិស្ដេចត្រីនេះឆ្ងាញ់ដល់ណាលិនរសជាតិមីហឹលក៏ឆ្ងាញ់ដែររសជាតិសាច់អាំងក៏ឆ្ងាញ់រសជាតិពោតអាំងក៏ឆ្ងាញ់ដែរនិយាយទៅហូតដល់លាក់គេឆ្ងាញ់គ្រប់រសជាតិញ៉ាំបែបណាក៏ឆ្ងាញ់បងប្អូនមិនទេហដល់លាក់គេត្រូវចំណាំហដល់លាក់គេគឺមានរូបរាខូននេះជាសម្គាល់មើលសឹងចូលធីមដែរមើលសៃភែចាដាក់តកឈូពូបងម្នាក់មកកែវចាហើយពូបងឯងទៅមកពីណាណងអូពូបងទៅមកពីចុងភូមិហ្នឹងណាអូហេគេកំងតកោឈោះហ៎មិនដែរគេពុបពុបមកនៅអេនអូនអេនអូនហ្នឹងឯងនេះបងតកោឈោះហេនៅអេនអូនអីហាណោះអត់ធៀបចោលអីវ៉ាន់នោះអត់ចាប់លៀងហ៎រួយហូមអស់ហើយណែហើយវាមិនហ្នឹងខ្លេរឿងយើងតាមានម៉េចឯងបច្ចេកចាញ់អីគេឃើញប្រំបានឈើអេនអូនអេនអូនក៏អាមលេះហាហ្នឹងឯងអាចជាងយើងផងណែនឹងឯងភ័យយ៉ែមែនថ្ងៃមុននេះហ่าយើងឃើញនឹងឯងនាំឆ្លើចូលគុំត្រែស្មានយើងមិនដឹងហីម៉េចខ្លះគេមែនហេកុំមិនលឺលឺម្លេះជើងចៃលឺលឺឲ្យគេបានដឹងកូនចៅយកដង្វាយមកថ្វាយតាមការសន្យាហើយសូមអញ្ជើញសែបសោយសែបសោយហើយសូមអោយពរហើយកុំធ្វើបាបកូនខ្ញុំទៀតอ
ឆាតកួនហ្នឹងណាមកបាយតែខ្ញុំពេលអីអូយចេះឆាតកួនទៀតអូយសង្ហាហើយចេះធ្វើម្ហូបអញ្ចឹងបើពីណាគេបានធ្វើប្តីអូយសំណាងងប់ឯនេះចៃទៅដើមដល់ស្អីនេះឯងនេះមកអាសាខ្ញុំទៅអីខត់ពុំមកហូបតិចថ្ងៃក្រោយមានមកអាសាខ្ញុំទៀតណាចាចាចាកភៈនេះឯងហេតុប្របាក់មុខយើងផងហ៎យើងស្អប់ណាស់អ្នកណានេះនិយាយប្របាក់មុខយើងនៅមុខគេអូយអេសិភៈសិភៈបាត់តបទាំងហាទាំងថ្ងៃហ្នឹងហ៎បាត់តបទៅផ្សារមួយផ្លែតហ្នឹងមកពីផ្សារបើកវិញហើយអូហូទៅទិញអីវ៉ាន់ថែមហ៎ចាហើយញ៉ាំបាយនៅអើថ្ងៃហ្នឹងអីក៏ប្លែកម្ល៉េះមកសູ້នំធំត្រូវដល់នេះនេះអូយយើងឈួគ្នាយូរហើយមើលសម្រាប់សម្រួលគ្នាហើយចង់ចាប់ថ្ងៃហ្នឹងទៅឈួគ្នាគ្នាហីមែនចាហើយញ៉ាំបាយនៅនៅថាតែញ៉ាំនៅផ្សារហ្នឹងណាអូយមិនបាច់ទៅញ៉ាំនៅផ្សារទេងាកញ៉ាំបាយយើងហើយយើងយកមកឲ្យអូយហើយអីក៏ចិត្តល្អម្ល៉េះថ្ងៃហ្នឹងអូយញ៉ាំមកឲ្យទៅកុំឲ្យអស់លុយចឹងយើងទៅសិនទៅណាស៊ីទឹកនេះឯងបាយប៉ែហ្នឹង